ត្រែកថតទៅចប់មើលទៅឃើញជួក៏ប្រទេសភូមិមានក៏ថាឲ្យមនុស្សជួសំបីស្បែកជើងក៏ជួដែរយើងខែអ៊ំអ៊ំខែជើងមូលទៅត្រង់ព្រិចអូតម្រៀបជួមកឲ្យគេដឹងរៀងរៀងខ្លួនមើលទៅស្អាតហើយថារបៀបរបបលោករាប់រួយអង្គមិនមើលស្បែកជើងទៅតម្រៀបត្រង់ភ្លឹកណាឃើញភូមិដល់មើលជប៉ុនយ៉ាងដែរជប៉ុនប្រទេសជប៉ុនយ៉ាងដែរទៅបែកស្បែកជើងវាតម្រៀបជួរមកទៅស្អាតណាចឹងញាតិញោមតាំងចិត្តដោយជ្រះថ្លាចំពោះគុណព្រះរតនត្រ័យទាំងអស់គ្នាដើម្បីធ្វើកិច្ចនមស្ការថ្វាយគុំចំពោះគុណព្រះរតនត្រ័យអរគុណនិមន្តព្រះសង្ឃចម្រើនព្រះករិយាប្រពៃណីនិងបង្សូលផងដូច្នេះសូមញោមញាតិសាស្ត្រសប្បុរសទាំងអស់គ្នាបង្អោនចិត្តដោយសទ្ធាជ្រះថ្លាគ្រប់គ្រប់គ្នាថ្វាយបង្គំចំពោះព្រះរតនត្រ័យប៉ុន្តែនៅអោឡាយអូនគ្រូនៅតែមិនតាន់ព្រមនៅឡើយក៏អត់តាន់ព្រមនេះណាអាកាយវន្តនីខ្លះក៏ក្រាបទៅខ្លះក៏នៅទៅនឹងមិនតាន់ព្រមទៅអស់គ្នាបើថាស្រទន់ទៅតាមពីកាយវន្តនីអញ្ចឹងទៅវាទៅនិយាយថាវាទៅព្រមតែម្ដងបើយើងអត់តាន់ព្រមទេណាអានឹងគង់តែរៀនសូត្រអត់បញ្ហាទេអានឹងក៏តែសូមជើញទាំងអស់គ្នាមើលធ្វើស្រទន់ចាំទៅកាយវន្តនីកាយវន្តនីកាយវន្តនីប៉ុណ្ណឹងក៏បានដែរបងសូមជើញបាទថ្ងៃនេះជាថ្ងៃទី10ដែលលោកមេដុំសួរបានចាកឋានទៅកាន់លោកកាមុខដូច្នេះក្នុងនាមខ្ញុំនិងកូនចៅសូមអញ្ជើញព្រះសន្ធិញ្ញាណរបស់លោកមេមកកាន់ទីនេះដើម្បីធ្វើកិច្ចនមស្ការព្រះរតនត្រ័យនិងសមាទានសិលជាមួយនឹងយើងខ្ញុំជាកូនចៅទាំងអស់គ្នាដូចតទៅអេមេទីបាទោបាការេឯបុណ្យទាំងធម្មញ្ញសង្ឃំអភិបុយចាជាមេមេតាបេតាទេនង្គុណវន្តានញ្ញចាមៃហាញ់ចាទីកេរតាំងអថាយហិតាយសោកាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងធូបជាដើមនេះដើមបីសេចក្តីចម្រើនដើមបីប្រយោជន៍តាមបីសេចក្តីសង់ដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំប
ព្រះករុណាផងអស់កាលជាអង្វែងទៅផងអ្នកមូតាសភិក្ខុតអរហត្តសម្មាសម្ពុទ្ធាសនមោតាសភិក្ខុតអរហត្តសម្មាតោតាំងមមសុ
វៈតោសាវកសង្ឃោជុបដិបន្នោព្រះកវៈតោសាវកសង្ឃោញាយបដិបន្នោព្រះកវៈតោសាវកសង្ឃោសាមីចេបដិបន្នោព្រះកវៈតោតញ្ញាណកិលេសមានក្នុងអាត្មា
ាបញ្ញេតាជនត្រូវការជាកោសលខ្ញុំសូមអនសេរសីដល់ព្រះអរិយបងគុលជាបតព្រះទសពលជាមង្គលដល់សំសិនខ្ញុំសូមនមស្ការលើកហត្ថាអនសេរសីបង្គំគុណទាំងបីពុះលើលោកក្រៃលោកកាសូមបន់កងកូនសល់ហើយបានដល់យើងខ្ញុំណាពេញពោស្មៃធារាដោយជលសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចិនចាឆ្ងាយដីអន្តរាយកុំបីមានដោយកំឡាំងអនុភាពបញ្ញាលៀបជាប្រធានកងបុណ្យរាស័យមានសូមអានសានកុំមានមួដោយគុណនមស្ការប្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះដាក់តលថានណពៀនពួរព្រះបរមអាចារ្យដៃព្រមទាំងព្រះសារីរកធាតនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹងដែលគួរនឹកដោយលំអន់លំអន់ចិត្តបរិសុទ្ធលើកកំបងអញ្ជាលីនិងព្រះពុទ្ធារូបតំណាងអង្គព្រះមុនីដែលថិតនៅគ្រប់ទីឋាននានានោះទាំងអស់ដោយតេជះនៃគុណព្រះមានបុណ្យរសើរពួរដែលតែងតែរំលួតរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខជាតុងផលទាំងឡាយសັນត្រូវទួចិនឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតន់ព្រះអរិយយមេត្រីថ្លៃវិសុទ្ធសូមបានឃើញធម៌ពិតសំដូចិនប្រាថ្នាបាញ់គុំបាញ់ដល់លុននៅអ
ឧកាសៈមេយានបន្តេវិសង្វិសង្ឃថាយៈទេសារណេនសហបញ្ចសីលានិយាចាមិទុតិយំបេមយំបន្តេវិសង្វិសង្ឃថាយៈទេសារណេនសហបញ្ចសីលានិយាចាមិតរុចៈហំតត្វាសីលំទេតតោបទេណាមកាយនមោតស្សតិកវេតោអរហតោសម្មាសម្ពុទ្ធស្សអ្នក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 មោតស្សតិកវេតោyou
មាទិយាមិតាមេសុមេថាចារាវេរមណីសិក្ខាបទាំងសម្មាទិយាមិបុសាវេទីវេរមណីសិក្ខាបទាំងសម្មាទិយាមិមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសោរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសាធុកំកត្វាអបមាទេនៈនិច្ចកាលំសម្មារគិតោភំអាមិភន្តេសីលេនសុភៈតញ្ញន្តេសីលេនភូកសម្បទាសីលេននិពុតញ្ញន្តេអស្មាសីលំវិសោធិយេសាធុសាធុសាវិបតេបដេពាហាយសัพសੰបនសតិយាសពតុកោនេសាយប្រតាំងប្រោតមង្គលំវិបតេបដេពាហាយសัพពាយវិនេសាយប្រតាំងប្រោតមង្គលំវិបតេបដេពាហាយសัพសੰបនសតិយាសពរោកវិនេសាយប្រតាំងប្រោតមង្គលំបពិតប្រសងដល់ចម្រើនសូមព្រះអង្គនិមន្តចម្រើននៅព្រះបរិជ្ជាជ័យមង្គលដើម្បីការពារជានៅបាត់គឺសក្តិអន្តរាទាំងពួងដើម្បីបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងដើម្បីញាងទុកញាងរោគហើយញាងភ័យរបស់អស់លោកទាំងអស់ឲ្យវិនិច្ឆ័យបាត់ទៅដើម្បីសេះសន្លាយសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះប្រែតសូមអនុមោទនាមុនសាកេគ្រូព្រះអង្គជាណាមមន្តរតនទេវថាសាកេកាមេចរោពេសម្មាសម្
ឧបបារមីសម្បន្នោសោភិក្ខុយ
យេតេពេតិយមនបរមាតបរមីសម្បណ្ណោសភេតវិយេតេពេសៃលបរមីសម្បណ្ណោសភេតវិយេតេពេសៃលឧបបរមីសម្បណ្ណោសភេតវិយេតេពេសៃលបរមាតបសម្បណ្ណោសោតេកវិហេតេពេនេកំមេបារមីសម្បណ្ណោសោតេកវិហេតេពេនេកំមេឧបបារមីសម្បណ្ណោសោតេកវិហេតេពេនេកំមេបារមាតបារមីសម្បណ្ណោសោតេកវិហេតេពេបញ្ញាបានណោសោតេកវិហេតេពេបញ្ញាឧបបារមីសម្បណ្ណោសោតេកវិហេតេពេបញ្ញាបរមត្តបារមីសម្បណ្ណោសោតេកវិហេតេពេវិរិយាបារមីសម្បណ្ណោសោតេកវិហេតេពេវិរិយាឧបបារមីសម្បណ្ណោសោតេកវិហេតេពេវិរិយាបរមត្តបារមីសម្បណ្ណោសោតេកវិហេតេពេខន្តីបារមីសម្បណ្ណោសោតេកវិហេតេពេខន្តីឧបបារមីសម្បណ្ណោសោតេកវិហេតេពេខន្តីបរមត្តបារមីសម្បណ្ណោសោតេកវិហេតេពេសច្ចៈបារមីសម្បណ្ណោសោតេកវិហេតេពេសច្ចៈឧបបារមីសម្បណ្ណោសោតេកវិហេតេពេសច្ចៈបរមត្តបារមីសម្បណ្ណោសោតេកវិហេតេពេអង្គតានបារមីសម្បណ្ណោសោតេកវិហេតេពេអទេតានឧបបារមីសម្បណ្ណោសោតេកវិហេតេពេអទេតានបារមត្តបារមីសម្បណ្ណសោតេកវិហេតេពេមេតាបារមីសម្បណ្ណោសោតេកវិហេតេពេមេតាបានណោសោតេកវិហេតេពេមេត្តាបរមត្តបារមីសម្បណ្ណសោតេកវិហេតេពេឧបេក្ខាបារមីសម្បណ្ណោសោតេកវិហេតេពេឧបេក្ខាឧបបារមីសម្បណ្ណោសោតេកវិហេតេពេឧបេក្ខាបរមត្តបារមីសម្បណ្ណណោសោភគវិយតេចយន្តោពុទ្ធិយាមូលេសក្យានំនរវតិណោឯវង្វង្វិជ្ជយោហោឯជយៈសុជយមំអង្គរាចិត្តបាលំកេសីសេបតវិបោកករេអភិសេកេសព្ពពុទ្ធិយានំកាបាតោបំមោកតេសំណាកខតិសុលានកលានសុបពាតាំងសុហតកតាំងសុខណោសមហន្តោអរយាចំព្រមមចារីសុបតេខេណាងកាយកម្មានវាចាកម្មានបតេខេណាងមន្យាខេណាងមនោកម្មាន
ិទេបតេកេណាបតេកេណានិកត្វាលកន្តតេបតេកេណេអតេសិមេអកាសិមេយាទិមន្តាសច្ចាចមេបេតានាទេកេណាតេជាអូបេកតមនោសរណណៃរណំយតាកាយាវៃញាបរិទេវេនិអនតង្កេតានមកកាយទេវង បណ្ឌិញាតយោ អយញ្ចកោទេកេណាទេនិយសង្ឃំចសុបតេចិត្តាទិ រតង្កេតាយាសដ្ឋានសោ ឧបកាបតិសោ ញាតធម្មោ ចអយញ្ចកោអោកេតានាពុជាចកតាអូឡារាពរញ្ញាពីខោនមនោបតិនំកំហេបញ្ញាបតុតាំងអតបកន្តេអនិច្ចាវេតសន្ធារាឧបាទេវិយធម្មិណោបាយខេត្វាមេរយឆន្ទេតេសង្ឃោបសម្មាសង្ឃោអន្តោសាំបេ
ពេលាគីបវន្តទៅ
សង្ឃនេះដូចលើកចាំរួចបាទស្អីអញ្ជើញមកទៀតអបិនស្អីដូចជាបន់រួយថ្ងៃណាហ្នឹងបលាមានតែសោកឆាន់តែសៅដល់យើងយើងពុះមក5ចាក់ដើមមក5ឡាក់ហ្នឹងហើយពួកឯងមកសកាត្រង់ណាស់ហ្នឹងហើយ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 បាទបងប្អូនណាមទើបសាបាយសូមជួយទៅកាន់តុបាទខ្ញុំទៅដែរខ្ញុំនៅដែរណា